皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចៃលំហាត់ថ្មីទៀតហើយតាក់ទងទៅនឹងបឿនពោវេយ្យាករណ៍តាក់ទងទៅនឹង GLPT កម្រិត N4 អញ្ចឹងគឺខ្ញុំលើកវេយ្យាករណ៍កម្រិត N1 ដដែលទេប៉ុន្តែលំហាត់ថ្ងៃនេះគឺតាក់ទងទៅនឹងលំហាត់ប្រភេទផ្កាយអ្នកទាំងអស់គ្នាតែងតែហៅហើយលំហាត់ប្រភេទផ្កាយហើយក៏ជាលំហាត់ដែលតែងតែចេញនៅក្នុងការប្រឡងមិនថាខែ7ឬក៏ខែ12នោះទេគឺចេញជារៀងរាល់ឆ្នាំតែម្ដង皆さん5ទៅ6លំហាត់ឯណោះអញ្ចឹងតោះលំហាត់ប្រភេទផ្កាយខ្ញុំបានធ្លាប់បញ្យល់ទៅកាន់អ្នកទាំងអស់គ្នាវីដេអូមុនហើយគឺអ្នកទាំងអស់គ្នាត្រូវតែយកចម្លើយអ៊ីជីបាំងនេះបាំងសានបាំងឬក៏យន់បាំងហ្នឹងយកមកតម្រៀបចូលនៅក្នុងត្រេដែលមាន4ប្រឡោះនេះអញ្ចឹងដើម្បីរើសលំហាត់ប្រភេទហ្នឹងបានដោយខ្ញុំធ្លាប់ប្រាប់អញ្ចឹងគឺអ្នកទាំងអស់គ្នាត្រូវតែចេះវេយ្យាករណ៍បើសិនជាលំហាត់ប្រភេទហ្នឹងបើសិនជាអ្នកទាំងអស់គ្នារៀនវេយ្យាករណ៍បានច្រើនគឺអ្នកទាំងអស់គ្នាពិបាកក្នុងការជ្រើសរើសចម្លើយមែនទែនចេះតែមុននឹងចូលទៅដល់លំហាត់គឺខ្ញុំចែកជូនទៅកាន់ពាក្យពិបាកមួយចំនួនពីព្រោះបើសិនជាយើងរៀនពាក្យចេះបានច្រើនយើងក៏ងាយស្រួលអ្នកទាំងអស់គ្នាក៏ងាយស្រួលក្នុងការជ្រើសរើសលំហាត់ដែរចេះតែពាក្យពិបាកទី1គឺអ៊ីប៉ៃហ្នឹងបើប្រែថាពេញឬក៏ឆ្អែតឧទាហរណ៍ថាខ្ញុំហូបបាយឆ្អែតហើយខ្ញុំពោះរបស់ខ្ញុំពេញទៅដោយបាយហើយអញ្ចឹងគឺអ៊ីប៉ៃពេលទី2គឺថាបេរឺអញ្ចឹងថាបេរឺបើប្រែថាញ៉ាំឬក៏ហូបថាបេរឺខានជីមានតែ2ទេមានតែមួយទេមានអាសានត្រូវប្រុងប្រយ័ត្នច្រឡំជាមួយនឹងពាក្យថានៅមឹកផឹកពេលទី3គឺអូណាកាអញ្ចឹងខានជីមានតែមួយទេអូណាកាបើប្រែថាពោះអូខេសំដៅទៅលើពោះមនុស្សហ្នឹងគឺអូណាកាហើយតាមមានអាសានលំហាត់ប្រភេទហ្នឹងមើលទាំងអស់គ្នាអ៊ីច្បាងគេទៅសេថាកន្លែងនេះគឺខ្ញុំភ្លេចទៅសេខានជីនេះគឺអូណាកាចេះតោះអូណាកាកាអ៊ីប៉ៃដេណានីដេឈូចេះតើមានអាសានកាត់បន្តិចមើលអ្នកទាំងអស់គ្នាយកចម្លើយលេខ1លេខ2លេខ3លេខ4យកមកដាក់ចូលក្នុងត្រេចេះតើមានអាសានបើសិនជាអ្នកទាំងអស់គ្នារៀនវេយ្យាករណ៍អ្នកទាំងអស់គ្នាមើលបន្តិចមើលនៅក្នុងចម្លើយលំហាត់មួយហ្នឹងវេយ្យាករណ៍ដែលរៀនហ្នឹងគឺវាមានច្រើនប៉ុន្តែលំហាត់វេយ្យាករណ៍ផ្ដោតសំខាន់នោះគឺតកតងទៅនឹងណារៈមានអាសានណារៈបើប្រែថាប្រសិនបើអញ្ចឹងតោះដាក់ចូលទាំងអស់គ្នាអូណាកាកាអ៊ីប៉ៃដេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែដូចខ្ញុំធ្លាប់ប្រាប់ចឹងអ្នកទាំងអស់គ្នាមើលត្រេខាងមុខនិងត្រេខាងក្រោយតើអ្នកទាំងអស់គ្នាអាចចាប់ពាក្យណាដាក់ចូលអ្នកទាំងអស់គ្នាដាក់សាកដាក់មើលអូណាកាកាអ៊ីប៉ៃដេយើងដាក់ណារៈមកកើតទេប្រកបជាអត់ទេត្រូវពីព្រោះណារៈត្រូវតែបូកភ្ជាប់ជាមួយនឹងពាក្យផ្សេងពីព្រោះវាជាវេយ្យាករណ៍អញ្ចឹងលេខ2គឺយើងមិនអាចដាក់ចូលបាននោះទេតោះដាក់សាកដាក់ចូលបន្តទីមើលអូណាកាកាអ៊ីប៉ៃដេយើងដាក់អ៊ីកើតទេអូណាកាកាអ៊ីប៉ៃដេអូណាកាពោះអ៊ីប៉ៃឆ្អែតខ្ញុំឆ្អែតបាយហើយអញ្ចឹងអ៊ីលេខ4ហ្នឹងក៏មិនអាចដាក់ចូលនៅខាងមុខនេះបានដែរចុះតោះមានអាសាបន្តទៀតអញ្ចឹងនៅសល់តែចម្លើយលេខ1និងលេខ3តែប៉ុណ្ណោះដែលយើងអាចដាក់នៅកន្លោមនោះបានអញ្ចឹងតោះអូណាកាកាអ៊ីប៉ៃដេថាបេណាខ្ទេម៉ូតម្រងតេម៉ូប្រកបជាគូជាមួយនឹងអ៊ីហើយមានអាសានអាពីរនេះជាគូនឹងគ្នាហើយអញ្ចឹងតោះគឺដូចជាមិនអាចដាក់បានលេខ1នោះទេអញ្ចឹងចម្លើយរបស់យើងគឺថាបេរ៉ារ៉េណៃអញ្ចឹងចម្លើយយើងគឺសានបាំងថាបេរ៉ារ៉េណៃក៏ប្រែថាមិនអាចហូបបានឬក៏មិនអាចញ៉ាំបានជាទម្រង់ខាណូកេទម្រង់លទ្ធភាពអញ្ចឹងចម្លើយរបស់យើងដាក់បានលេខ3មួយហើយអូណាកាកាអ៊ីប៉ៃទេថាបេរ៉ារ៉េណៃប្រកបណាស់បន្ទាប់ពីណៃគឺយើងមិនអាចដាក់អ៊ីបាននោះទេប្រកបជាមិនអាចដាក់ថាបេណាខ្ទេម៉ូបាននោះទេចឹងចម្លើយរបស់យើងគឺនេះបាទអូខេមានអាសានចម្លើយគឺនេះបាទអញ្ចឹងដាក់បាន2ហើយលេខ3និងលេខ2ចឹងអូណាកាកាអ៊ីប៉ៃទេថាបេរ៉ារ៉េណៃណារ៉ាចេះប្រកបណាស់ដូចខ្ញុំនិយាយមុនហ្នឹងតេម៉ូជាគូជាមួយនឹងអ៊ីអញ្ចឹងប្រកបជាដាក់ថាបេណាខ្ទេម៉ូមុនហើយអញ្ចឹងចម្លើយរបស់យើងគឺអ៊ីឈីបាំងដេសតោះចម្លើយចុងក្រោយគឺយ៉នបាំងដេសអូខេចឹងលំហាត់ផ្កាយគឺគេមើលបែបហ្នឹងមានអាសានយើងត្រូវចាប់កន្លោនមុខនិងកន្លោនក្រោយបើយើងអត់ចាប់អត់បានកន្លោនមុខទេយើងចាប់ត្រេក្រោយទៅគឺអ្នកទាំងអស់គ្នាងាយស្រួលក្នុងការជ្រើសរើសចឹងតោះបកប្រែទាំងអស់គ្នាអញ្ចឹងអូណាកាកាអ៊ីប៉ៃដេចម្លើយរបស់យើងថាបេរ៉ារ៉េណៃណារ៉ាថាបេរ៉ារ៉េណៃណារ៉ាថាបេណាខ្ទេម៉ូអ៊ីដេឈូចឹងតោះបកប្រែមកយើងបកប្រែត្រឹមណារ៉ាសិនអញ្ចឹងអូណាកាកាអ៊ីប៉ៃដេថាបេរ៉ារ៉េណៃណារ៉ាប្រសិនបើថាបេរ៉ារ៉េណៃមិនអាចហូបអញ្ចឹងប្រសិនបើយើងមិនអាចហូបបានទេដោយពោះរបស់យើងឆ្អែតអញ្ចឹងថាបេណាខ្ទេម៉ូអ៊ីដេសយើងមិនបាច់ហូបទៀតក៏បានអូខេតើមានអាសានចម្លើយរបស់យើងគឺសាននីអ៊ីជីយ៉ុនអញ្ចឹងអ្នកទាំងអស់គ្នាឃើញលេខ2ទេ
លេខ2ហ្នឹងគឺស្ថិតនៅក្នុងកន្លែងផ្កាយអញ្ចឹងពេលអ្នកទាំងអស់គ្នាទៅប្រឡង GLPT ខែ7ឬខែ12ហ្នឹងអ្នកទាំងអស់គ្នាយកលេខ2ហ្នឹងទៅគូសចម្លើយនៅកន្លែងលេខ2ហ្នឹងគឺជាចម្លើយដែលត្រឹមត្រូវអូខេចឹងតើមានអាសាលំហាត់ផ្កាយខ្ញុំមានតែប៉ុណ្្នឹងទេចែកជូនទៅកាន់អ្នកទាំងអស់គ្នាសង្ឃឹមអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងហើយអ្នកទាំងអស់គ្នានឹងអាចតន់បានតទៅនឹងរបៀបនៃការធ្វើលំហាត់ផ្កាយអញ្ចឹងសង្ឃឹមឲ្យជួបគ្នានៅវីដេអូបន្តទៀតហើយសង្ឃឹមអ្នកទាំងអស់គ្នាជួយចុច like និង follow page ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗហើយអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅចុច like ឬក៏ subscribe នៅក្នុង Facebook សឹងសេសុភីបានអ្នកទាំងអស់គ្នាគ្រាន់តែឆែកសឹងសេសុភីតាមហ្នឹងទៅគឺចឹងហើយខ្ញុំមានបង្ហោះនៅក្នុង Facebook និងដូចជា YouTube ដូចគ្នាអញ្ចឹងអរគុណច្រើនអ្នកសាម